សំណួរនេះសុភមៈមាននុបកូនតោតយព្រាមចូលទៅទូលសួរព្រះថាហេតុអីក៏មនុស្សយើងកើតមកខុសៗគ្នាអញ្ចឹងបានព្រះអង្គថាកម្មសកាមានវៈកម្មទាយាទាកម្មយោនីកម្មពន្ធុកម្មបដិសារណាយ៉ាងកម្មੰសតេវិភយតិយតិទាំងហៃណបណៃតតាយមនីលសុភមៈមាននុបហើយមនុស្សយើងកើតមកនឹងវាខុសគ្នាដោយសារមានកម្មជាផៅពងមានកម្មជាមរតកមានកម្មជាទីរលឹកហើយបើធ្វើកម្មណាហើយកម្មនឹងវាបែងចែកសត្វនឹងឲ្យទៅតាមប្រភេទនឹងមានល្អមានអាក្រក់សុភមៈមាននុបថាស្ដាប់គ្មានយល់អីបន្តិចទេព្រះអង្គហើយសូមព្រះអង្គវែកញែកម្ដងទៀតឲ្យបានក្បោះក្បាយបានព្រះអង្គវែកញែកអាត្មាគ្រាន់តែជួយលើកឡើងថាមនុស្សណាដែលមានសិលនៅខ្លួនមិនបៀតបៀនជីវិតគេមនុស្សនឹងអាយុវែងមនុស្សណាដែលអត់មានសិលនៅខ្លួនទេបៀតបៀនជីវិតសត្វដទៃអាយុនឹងឯងមិនវែងទេណាញោមណាជាពិសេសសាច់ខ្លះហូបក្រោយពីហូបទៅ27ឆ្នាំស្លាប់ហើយញោមដូចជាសាច់មនុស្សសាច់សំណក់អីជាដើមហ្នឹងណាញោមណាពួកពេទ្យគេទៅរកឃើញមានជំងឺមួយគឺជំងឺអាយុខ្លីហើយបើហូបហើយអាយុតែ27ឆ្នាំក្រោយពីហូបហ្នឹងស្លាប់អស់ហើយហើយអ្នកណាដែលចូលចិត្តស្ដាប់ពាក្យព្រានបដៅម៉ែឪស្ដាប់ធម៌អាមនុស្សហ្នឹងកើតបោះឆ្លាតមានបញ្ញាតម្រងហើយមនុស្សណាគេនិយាយមិនស្ដាប់ធម៌មិនស្ដាប់ម៉ែឪមិនស្ដាប់គ្រូមិនស្ដាប់កើតមកល្ងងរៀនអីអបញ្ញាណាស់មិនសូវចេះទេជួនកាលឆ្លងជួនកាលកទៀតមកពីអាមិនស្ដាប់ហើយធ្វើប្រឡប់គេកុំឲ្យគេស្ដាប់បានគេដាក់ទណ្ឌកម្មឲ្យកចេះអាប្រឡប់គេកុំឲ្យគេស្ដាប់បានហ្នឹងគេដាក់ទណ្ឌកម្មឲ្យកហើយឲ្យថ្លង់ទៀតបើអញ្ចឹងហើយបានថាវាខុសអ្នកខ្លះចូលចិត្តមើលងាយគេអាងខ្លួនមានអ្នកហ្នឹងវិលកំណើតស្លាប់ទៅកើតជាអ្នកក្រឲ្យគេមើលងាយវិញម្ដងអ្នកខ្លះចេះគោរពគេនៅនេះកើតមកតកូលខ្ពង់ខ្ពស់ឲ្យគេគោរពវិញម្ដងអ្នកណាបរិច្ចាគគ្រឿងស្លៀកពាក់ដូចជាសពុតស្បង់ស្បៃត្រៃជាពខោអាវឲ្យគេស្លៀកពាក់នៅនេះកើតឡើងមកមានសម្បុរស្អាតសុំទាំងមានមេត្តានៅខ្លួនមានសិលនៅខ្លួនផងសម្បុរស្អាតរូបក៏ស្រស់ហើយអ្នកខ្លះមិនដែលបានឲ្យស្បង់ស្បៃត្រៃជាពជាទៀនទេអានឹងពណ៌សម្បុរក៏មិនសូវល្អប្រមាណអ្នកមានលុយមានកាក់ច្រើនមកពីនៅនឹងធ្លាប់ធ្វើទៀនជួយគេពីមុនមកហើយអ្នកដែលក្រលហេមលហាមហើយរកអីមកវាច្រើនតែខាតច្រើនតែបាត់បង់អ្នកនេះមិនបានធ្វើទៀនពីមុនមកហើយចូលចិត្តលួចយករបស់គេទៀតហើយបើលួចយករបស់គេហើយរកស៊ីក៏ខាតចោលលួចភ្លើងឆេះទឹកលិចបានអីបន្តិចវល់គេបោកប្រាស់យកទៅវិញអស់បើដូច្នេះហើយវាកម្មពីអញ្ចឹងបានវាខុសគ្នាអ្នកខ្លះបៀតបៀនគេច្រើនដល់សត្វធ្វើឲ្យមានរូបច្រើនអ្នកខ្លះមិនបៀតបៀនគេហើយធ្លាប់ប្រគេនថ្នាំប្រគេនភេសជ្ជៈអ្នកហ្នឹងមិនសូវមានរោគទេឬក៏មានរោគតិចជាល្អសុខភាពល្អអញ្ចឹងកម្មវាបែងចែកអញ្ចឹងណាញោមណាអ្នកណាប្រកែចំណែនគេឃើញគេបានដឹះអីតិចចំណែនគេនៅហ្នឹងលែងមានលៀបហើយញោមហើយអ្នកណាមិនខ្ចីចំណែនអ្នកណាបោះគេយកទៅបោះគេយកទៅខ្ញុំយកទៅបោះខ្ញុំអ្នកមិនចំណែនគេមនុស្សនេះសបោលៀបអញ្ចឹងវាខុសគ្នាអញ្ចឹងបានសុភមៈមេនុបថាអូស្ដាប់យល់ហើយអញ្ចឹងបានមនុស្សខ្លះមានអ្នកខ្លះក្រអ្នកខ្លះល្អអ្នកខ្លះអាក្រក់ហ្នឹងមកពីទឹកចិត្តមនុស្សសន្សំខុសគ្នាដោយអនុថែបានប្រាប់អញ្ចឹងណាញោមណាឥឡូវយើងមកសំបនតទៀតហើយប៉ុននេះមានមនុស្សច្រើនច្រើនមែនតែនច្រើនមែនតែនញោមមើលទៅលើពហិក៏ពេញមើលក្នុងរោងក៏ពេញក្នុងវត្តក៏ពេញក្រៅរោងក៏ពេញចង់សួរអនុថែថាហេតុអីបានជាប៉ុននេះមានមនុស្សមកច្រើនម្លេះសូមឆ្លើយ ភន្ទេមហាថេរៈបានជាមានមនុស្សច្រើនពីព្រោះអីខ្លះមកលេងបុណ្យខ្លះមកមើលបុណ្យខ្លះមកធ្វើបុណ្យសូមនិមន្តជ្រាប ខ្លះមកលេងប៉ុនមកមើលប៉ុនមកធ្វើប៉ុនសរុបគ្នាទៅបានច្រើនខ្លះមកលក់អីអីចឹងណាប៉ុន្តែចុះប៉ុនដតីហ្នឹងមានគេទៅលេងមានគេទៅមើលមានគេទៅអីដែរដូចជាមិនសូវច្រើនដូចប៉ុនហ្នឹងហេតុអីបានប៉ុនបញ្ចុះសីមាមនុស្សច្រើនជាងគេសូមឆ្លើយ ភន្ទេថេរៈពីព្រោះអីមានអ្នកលក់ច្រើនជាងគេសូមនិមន្តជ្រាប ចុះហេតុអីបានប៉ុនបញ្ចុះសីមាមានអ្នកលក់ច្រើនជាងគេសូមឆ្លើយ ព្រោះអ្នកលក់គេគិតថាតាមលក់ច្រើនលក់ដាច់សូមនិមន្តជ្រាប ហេតុអីបានមានមនុស្សច្រើន មនុស្សអូនអាត្មាកំកោទេហើយមហាថេរៈទៅសួរមកទៅសួរកណាណាមកតាមគេតាមឯងដែរបើឡូវបើឲ្យឆ្លើយនេះទៅបានជាមានមនុស្សច្រើនពីព្រោះអីគេថាតាមចង់សៃម៉ាអញ្ចឹងគឺមនុស្សច្រើនព្រោះមានលខោនមានលោកទេមានគេគុកពេប៉ោងមានគុកបាំងអីអញ្ចឹងមហាថេរៈនិមន្តគ្នា អូអញ្ចឹងណាមានលខោនមកមើលឡើងច្រើនណា។